ឆ្លាញ់គេម្នាក់ឯងសប្បាយអត់អត់ទេទី1អត់ទី2អត់និយាយទៅគឺអត់ខ្ជិះខ្ជិលពេលវេលាមានភាពជឿជាក់ខ្លាំងគិតថាគេហ្នឹងណាមានអារម្មណ៍លើយើងខ្លះប៉ុន្តែបើគិតសរុបមកវិញគឺយើងហ្នឹងឯងឈួតតែម្នាក់ឯងអីក៏ម្នាក់ឯងម្នាក់ឯងម្នាក់ឯងទាំងប៉ុន្តែធ្វើម៉េចអារម្មណ៍ខ្ញុំឆ្លងរឿងហ្នឹងខ្ញុំដឹងហើយខ្ញុំទប់អារម្មណ៍អត់រួចទេប៉ុន្តែពីថ្ងៃទៅថ្ងៃក្នុងអំឡុងពេលដែលស្គាល់គ្នាហ្នឹងគឺអត់ដែលគិតថាទង្វើរបស់គេធ្វើហ្នឹងគឺជាលក្ខណៈមិត្តភក្តិអីអាហ្នឹងយើងអ្នកគិតខ្លួនឯងទៀតប៉ុន្តែគេហ្នឹងគឺធម្មតាគិតជាមិត្តភក្តិរាប់អានធម្មតាប៉ុន្តែយើងនេះផ្ទុយទៅអស់នៅចិត្តគេសប្បាយចិត្តគិតថាគេហ្នឹងនៅចិត្តយើងក៏សប្បាយចិត្តដូចគ្នាពេលយើងនិយាយអីហើយគេនិយាយអីរបៀបត្រូវចិត្តគ្នាហ្នឹងគិតថាគេហ្នឹងកំពុងតែគិតដូចយើងប៉ុន្តែគេអត់ពេលគេមានមនុស្សគេចូលចិត្តហើយយើងនេះក៏អត់មានធ្វើអីកាពួកអីយើងជាមិត្តភក្តិគេយើងអត់អាចបញ្ចេញអារម្មណ៍ថាខឹងគេឬក៏យ៉ាងណានោះទេប៉ុន្តែទៅតែឱបខ្នើយនឹងយំហីប៉ុន្តែតែម៉េចមកពីយើងវាអ្នកវិញខ្លួនឯងសំខាន់យើងត្រូវដឹងថារឿងហ្នឹង we are worth it you need to spend time with your friend having a good time having a good memory together not with person that you think they're going to spend the whole life to you no so បើសិនជាមានរឿងហ្នឹងកើតឡើងណា control your feeling ពួកយើងនៅក្នុងតំបន់មិត្តភ័ក្តិត្រូវដឹងរឿងហ្នឹងយើងអាចនិយាយកើតឲ្យគេទោះបីគេចូលចិត្តណាគេក៏ដោយទោះបីគេស្រឡាញ់ពីណាគេទោះបីគេយកម្នាក់ដែលគេស្រឡាញ់ជាសង្សារពិតប្រាកដក៏ដោយមកមុខយើងក៏យើងធ្វើអត់កើតដែរដល់អញ្ចឹងពេលហ្នឹងណាតម្លៃខ្លួនយើងគឺធ្លាក់ទាបបំផុតហ្មងដែលយើងអត់ស្រឡាញ់ខ្លួនឯងយើងទៅឈ្កួតជាមួយគេទៅចំណាយពេលវេលាទាំងប្រមាណទៅឲ្យគេទាំងអស់ក្នុងពេលហ្នឹងយើងគិតថាអូគេនឹងស្រឡាញ់អញហើយ but អត់ទេ